ទំលាប់ល្អទាំង 9 ដែលធ្វើឲ្យខួរក្បាលរបស់អ្នកកាន់តែមានធម៌ពលខ្លាំង ខួរក្បាលគឺជាផ្នែកមួយនៃរាងកាយ ដែលមានសារៈសំខាន់ជាទីបំផុត មនុស្សគ្រប់រូបតែងតែប្រាថ្នាចង់បានខួរក្បាលមួយដែលខ្លាំង មានភាពរហ័សរហួននិងឆ្លាតវៃ ខួរក្បាលខ្លះ អាចបំពេញកិច្ចការងារបានច្រើនដោយមិនឆាប់អស់កម្លាំងនិងទទួលបានលទ្ធផលល្អ នៅថ្ងៃនេះយើងនឹងបង្ហាញនូវទម្លាប់ល្អទាំង 9 ដែលជួយឲ្យខួរក្បាលរបស់អ្នកកាន់តែមានធម៌ពលខ្លាំង ប្រសិនបើអ្នកបញ្ចូលទម្លាប់ទាំងនេះទៅក្នុងការរស់នៅប្រចាំថ្ងៃរបស់អ្នក 1. ការធ្វើលំហាត់ប្រាណ ការធ្វើលំហាត់ប្រាណជាប្រចាំ នឹងធ្វើឲ្យសរសៃឈាមរបស់អ្នករត់ស្រួល ព្រមទាំងជួយបង្កើនចង្វាក់បេះដូងនិងលំហូរឈាមទៅកាន់ខួរក្បាល រួមទាំងរាងកាយបានយ៉ាងល្អ ជាពិសេសវាអាចជួយឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយ ព្រមទាំងបង្កើនថាមពលក្នុងខួរក្បាលផងដែរ 2. ការអានសៀវភៅ ការអានសៀវភៅជួយដល់ការបង្កើនចំណេះដឹងនិងបទពិសោធន៍ផ្សេងៗយ៉ាងច្រើន ដែលផ្ទុកនៅក្នុងខួរក្បាលរបស់អ្នក ហើយវាអាចផុសចេញរូបរាងឡើងនៅពេលអ្នកត្រូវការវា ពេលវេលានៃការអានកាន់តែមានប្រសិទ្ធភាព គឺស្ថិតនៅពេលព្រឹក ព្រោះពេលព្រឹកជាពេលដែលខួរក្បាលស្រឡះ ទំនេរស្អាត ដូច្នេះ ខួរក្បាលអាចចាប់យកខ្លឹមសារសំខាន់ៗ ពីក្នុងសៀវភៅបានយ៉ាងរហ័ស អ្នកអាចស្វែងរកទិញសៀវភៅល្អៗជាច្រើន ពីគ្រឹះស្ថានបោះពុម្ពផ្សាយ Heartbook និង Heartkit ដែលសម្បូរទៅដោយសៀវភៅប្រមូលផ្ដុំនូវចំណេះដឹងល្អៗ ព្រមទាំងសៀវភៅលើកទឹកចិត្តជាច្រើនទៀតផង សម្រាប់មនុស្សគ្រប់វ័យ 3. ការគេងឲ្យបានគ្រប់គ្រាន់ បើទោះបីជាអ្នករវល់យ៉ាងណាក៏ដោយ អ្នកគួរតែគេងឲ្យបានយ៉ាងហោចណាស់ 8 ម៉ោងក្នុងមួយថ្ងៃ ពោលគឺចាប់ពីម៉ោង 10 យប់ដល់ម៉ោង 6 ព្រឹក ការគេងបានគ្រប់គ្រាន់អាចជួយឲ្យខួរក្បាលរបស់អ្នកដំណើរការបានល្អ 4. ថែរក្សាសុខភាពបេះដូងរបស់អ្នក ការសិក្សាស្រាវជ្រាវបានបង្ហាញថា ជំងឺសរសៃឈាមបេះដូងនិងជំងឺដាច់សរសៃឈាមខួរក្បាល បណ្ដាលមកពីភាពធាត់ ការលើសឈាមនិងទឹកនោមផ្អែម ដែលជះឥទ្ធិពលអាក្រក់ដល់ខួរក្បាលរបស់អ្នក និងធ្វើឲ្យអ្នកខ្សោយបញ្ញា ចូលថែរក្សាសុខភាពបេះដូងរបស់អ្នកឲ្យបានល្អ នោះខួរក្បាលរបស់អ្នកក៏ល្អដូចគ្នា 5. ការថែរក្សាសុខភាពផ្លូវចិត្ត ការសិក្សាបានបញ្ជាក់ឲ្យឃើញថា ជំងឺធ្លាក់ទឹកចិត្តអាចបង្កជាហានិភ័យ ដោយធ្វើឲ្យខួរក្បាលរបស់អ្នកខ្សោយបញ្ញា ដូច្នេះ ប្រសិនបើអ្នកមានជំងឺធ្លាក់ទឹកចិត្ត សូមស្វែងរកការព្យាបាលពីអ្នកជំនាញផ្លូវចិត្ត ឬសុំយោបល់ពីមនុស្សផ្សេងៗដែលអាចជួយអ្នកបាន ឬអាចគ្រប់គ្រងជំងឺធ្លាក់ទឹកចិត្តដោយខ្លួនឯងតាមរយៈការដើរលំហែកាយនិងការអានសៀវភៅ 6. បរិភោគអាហារឲ្យបានត្រឹមត្រូវ ចូលបរិភោគអាហារដែលមានអនាម័យល្អនិងបន្លែដែលមានពណ៌បៃតងចាស់ និងមានកម្រិតជាតិខ្លាញ់តិច តែសម្បូរទៅដោយប្រភពវីតាមីនខ្ពស់នឹងជួយឲ្យខួរក្បាលរបស់អ្នកមានការចងចាំល្អ 7. ការសមាធិអាចជួយធ្វើឲ្យអារម្មណ៍របស់អ្នកមូលល្អ អាចគិតនិងផ្ដោតលើរឿងតែមួយ ដោយកាត់បន្ថយការគិតរវើរវាយឬផ្ដេសផ្ដាសផ្សេងៗ ប្រសិនបើអ្នកអនុវត្តវាបានខ្ជាប់ខ្ជួននិងត្រឹមត្រូវ បើអ្នករវល់ខ្លាំង អ្នកអាចសមាធិរយៈពេល 10 នាទីក្នុងមួយថ្ងៃក៏បាន ពោលគឺពេលល្ងាចមុនពេលចូលគេង 5 នាទី និងពេលព្រឹកមុននឹងទៅធ្វើការឬទៅសាលារៀន 5 នាទីទៀត វិធីងាយៗក្នុងការធ្វើសមាធិគឺ ស្វែងរកទីកន្លែងណាដែលស្ងប់ស្ងាត់ល្អ ជៀសវាងកន្លែងដែលសម្បូរទៅដោយសំឡេងរំខាន បន្ទាប់មកអ្នកអាចអង្គុយនិងបិទភ្នែក ហើយពិនិត្យនឹងផ្ដោតអារម្មណ៍ទៅលើផ្លូវដង្ហើមចេញចូលរបស់អ្នក 8. ការមិនជក់បារី អ្នកជក់បារីភាគច្រើនមានហានិភ័យខ្ពស់ដែលធ្វើឲ្យខួរក្បាលចុះខ្សោយបន្តិចម្ដងៗ
ការមិនជក់បារីគឺជាជំរើសដ៏ល្អដើម្បីការពារខួរក្បាលរបស់អ្នកកុំឲ្យមានការបំផ្លាញនិងបង្កើនការយល់ដឹង9ការចូលរួមកម្មវិធីស្ម័គ្រចិត្តផ្សេងៗក្នុងសង្គមការចូលរួមកម្មវិធីស្ម័គ្រចិត្តនៅក្នុងសង្គមក៏អាចធ្វើឲ្យខួរក្បាលរបស់អ្នកខ្លាំងបានដែរព្រោះការចូលរួមនេះអាចផ្តល់ឱកាសឲ្យអ្នកជួបមនុស្សថ្មីៗទទួលបានបទពិសោធន៍និងចំណេះដឹងថ្មីៗទៀតផង